ណាប់អារម្មណ៍ទៅលើរឿង Thunderbolt ហើយវីដេអូហ្នឹងគឺអត់មាន spoil ទេវីដេអូក្រោយគឺនឹងប្រហាប់ទៅរឿងនេះគឺ A+ ខ្ញុំទៅមើលដោយគ្មានការរំពឹងទុកថាអត់រំពឹងទុកថាវាមិនណាគឺអត់រំពឹងទុកថាវាល្អមើលខ្ញុំគិតថាតួអង្គក្នុងហ្នឹងពីច្រើនសិតតែជាតួអង្គដែលអភិវឌ្ឍមិនសូវជាបានល្អអីប្រហែលអញ្ចឹងទៅតែអ្នកទៅសេ director អីគឺធ្វើឲ្យតួអង្គទាំងអស់ហ្នឹងលេចហ្មងនិយាយដឹងថាតួអង្គទាំងអស់ហ្នឹងគឺភាគច្រើនសិតតែជា agile សិតតែជាតួអង្គកប៉ិកកប៉ុកតួអង្គដែលគេស្អប់ដែលគេធ្វើអាក្រក់ច្រើនមកហើយមើលទៅវាមិនតំណងដែលថាធ្វើរឿងហ្នឹងវា work ប៉ុន្តែគេធ្វើបានល្អហើយចំពោះរឿងទាំងមូលគឺខ្ញុំហ៊ាននិយាយថាគេអត់ផ្ដោតខ្លាំងទៅលើ action ទេប៉ុន្តែគឺគេផ្ដោតទៅលើសាច់រឿងវាគឺមូលមកកលុំល្អអត់មានបែកអត់មានអីច្រើនទេអត់មានអីណាមកធ្វើអីញ៉ៃច្រើនទេនិយាយទៅគឺសាច់រឿងនៅម្ដុំក្នុងរឿងហ្នឹងតែពេលយើងមើលទៅយើងឆ្លាស់គួរមែនតើហើយក៏វាជាអារម្មណ៍មួយអាចថាខានមានយូរពីរឿង Marvel ពីរឿង MCU ពីមុនអញ្ចឹងណាដែលថាតែយើងមើលចង់តែដឹងតែរឿងតភ្ជាប់គ្នាមាន Easter egg អីអញ្ចឹងប៉ុន្តែរឿងនេះគឺខ្ញុំហ៊ាននិយាយអាចនិយាយបានថានៅមកប្លុកហ្នឹងហ្មងនិយាយទៅគឺវាស្រួលមើលមែនតើហើយមួយទៀតគឺ Thunderbolt ហ្នឹងគឺជាក្រុមដែលគេមិនដឹងថាជា Suicide Squad version របស់ Marvel ប៉ុន្តែអ្វីដែលតួអង្គនឹងវារៀងល្អជាង Suicide Squad ដែលសារតែ Suicide Squad គឺយើងឃើញតួអង្គទាំងអស់ហ្នឹងថ្មីចែហ្មងដល់ពេលតួអង្គនេះគឺយើងបានស្គាល់ពីមុនមកតិចតាំងពីតួអង្គ Yelena US Agent John Walker ស្អីណាបាក់គេខ្ញុំមិនដឹងថាតួអង្គហ្នឹងគឺវាប្រេះស្រាំមិនអីមិនហើយនៅក្នុងនេះគឺគេព្យាយាមសោចស្រង់ខ្លួនឯងមកវិញអញ្ចឹងរកខ្លួនឯងអញ្ចឹងដែលខ្ញុំគិតថាជា concept មួយរៀងប្លែកមែនតើទោះបីជាខ្ញុំនិយាយថា action នៅក្នុងហ្នឹងគឺវាមិនដល់ចំណុចមួយដែលខ្ញុំអាចនិយាយថាកំពូលអីណាទេប៉ុន្តែគឺវាមានកន្លែងលយច្រើនគ្រាន់តែថាវាអត់ផ្ដោតខ្លាំងទៅលើ action តែបូកផ្សំជាមួយនឹងកំ pl ែងបូកផ្សំជាមួយនឹងជោបូកផ្សំជាមួយនឹងតំណែងនៅក្នុងក្រុមនិងសាច់រឿងរបស់វាពីតួអង្គនេះតួអង្គនោះហើយបើនិយាយពីតួអង្គ Sentry ក៏លេចធ្លោគាត់មកដែរសរុបមករឿងនេះខ្ញុំគាត់ថាសម្រាប់មនុស្សគ្រប់គ្នាហ្មងបើទោះបីជាអ្នកនរនេះអត់សូវជាស្គាល់តួអង្គហ្នឹងពីមុនមកក៏អ្នកនរនេះអាចមើលទៅរៀងយល់ពីតួអង្គទាំងអស់ហ្នឹងក្នុងបន្ថែមអញ្ចឹងណាហើយកុំភ្លេចមើល credit scene ផងដោយសារតែ credit scene ចុងបញ្ចប់ហ្នឹងគឺ cool ខ្លាំងមែនតើបើទោះបីជាវារៀង spoil មកពីរឿងមុនក៏មកពីរឿងអីណាអញ្ចឹងទៅខ្ញុំអត់រំពឹងទុកខ្ញុំនិយាយដែរគឺខ្ញុំអត់រំពឹងទុកទេប៉ុន្តែខ្ញុំសប្បាយចិត្តមែនតើដោយសារតែរឿងនេះគឺជារឿងមួយដែលឆ្លាស់ខួរហ្នឹងហើយអ្នកនេះគួរតែទៅមើលហ្នឹងជាពិសេសអ្នកជា fan MCU គឺគុំរំលងគ្នាសោះដោយសារតែដូចខ្ញុំនិយាយខ្ញុំអាចនិយាយថារាប់រឿងនេះជា Guardian of the Galaxy level ល្អអញ្ចឹងទៅវាហ្នឹងហើយ